អាមេរិកថារុស្ស៊ីកំពុងហ្វឹកហាត់ប្រើដ្រូននៅប្រទេសអឺរ៉ង់ សហរដ្ឋអាមេរិកជឿជាក់ថាមន្ត្រីរុស្ស៊ីកំពុងចាប់ផ្ដើមហ្វឹកហាត់ប្រើប្រាស់ដ្រូននៅក្នុងប្រទេសអឺរ៉ង់ក្នុងរយៈពេលប្រមាណសប្ដាហ៍ចុងក្រោយនេះដោយសញ្ញាចុងក្រោយបង្អស់បង្ហាញថារុស្ស៊ីមានបំណងទិញដ្រូននោះខណៈដែលសង្គ្រាមនៅអ៊ុក្រែនកំពុងបន្តមន្ត្រីអាមេរិកថ្លែងប្រាប់ CNN ដូចនេះថាកំពុងពេលប្រមាណសប្ដាហ៍ចុងក្រោយនេះមន្ត្រីរុស្ស៊ីបានធ្វើការហ្វឹកហាត់នៅក្នុងប្រទេសអឺរ
ដើម្បីពិនិត្យមើលចន្លោះដ្រូននេះបញ្ជាក់តាមការបញ្ជារបស់ទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោក Jet Sullivan និងរូបភាពកាយរណបមន្ត្រីអាមេរិកថារងបានដាក់តាំងបង្ហាញចន្លោះមានមនុស្សបើប្រភេទ Shahed 191និង Shahed 129ទៅឲ្យរ៉ូស៊ីមើលនៅអាកាសយានដ្ឋានកាសានភាគខាងត្បូងរដ្ឋធានីតេហ្រ៉ានកាលពីខែមិថុនាដ្រូនទាំងពីរប្រភេទនេះមានសមត្ថភាពបំពាក់មីស៊ីលបានលោក Jet Sullivan និយាយកាលពីខែកក្កដាថាអាមេរិកជឿជាក់ថាអ៊ីរ៉ង់មានបំណងលូកដ្រូនរាប់រយគ្រឿងទៅឲ្យរុស្ស៊ីដើម្បីប្រើក្នុងសង្គ្រាមនៅអ៊ុយក្រែនយោធាអ៊ុយក្រែនបានប្រើប្រាស់ដ្រូនដ៏ទំនើបប្រភេទ Bayraktar របស់ទូគីដើម្បីបំផ្លាញប៉ុស្តិ៍បញ្ជាការរថក្រោះនិងប្រព័ន្ធមីស៊ីលពីដីទៅអាកាសរបស់រុស្ស៊ីខណៈរុស្ស៊ីវិញកំពុងប្រើប្រាស់ដ្រូន Orlan-10 ដែលជាផលិតផលក្នុងស្រុកដើម្បីឈ្លបយកការនិងសង្គ្រាមអេឡិចត្រូនិកប៉ុន្តែរុស្ស៊ីជួបការលំបាកខ្លាំងក្នុងការប្រើប្រាស់ផលិតផលដ្រូនរបស់ខ្លួនដែលធ្វើឲ្យពួកគេញាក់ទៅរកអ៊ីរ៉ង់សូមបញ្ជាក់ថាអ៊ុយក្រែនបានអំពាវនាវឲ្យអាមេរិកផ្ដល់ដ្រូនដល់ខ្លួនបន្ថែមដូចជាដ្រូន Grey Eagle ដ៏មានឥទ្ធិពលប៉ុន្តែអាមេរិកស្ទាក់ស្ទើរក្នុងការផ្ដល់ឲ្យអ៊ុយក្រែនដោយសារព្រួយបារម្ភថារុស្ស៊ីចាត់ទុកថាការផ្ដល់នោះជាការបង្កហេតុហួសហេតុនេះបើយោងតាមការផ្សាយរបស់ CNNDon't wanna sleep in, cause I got something to prove. I gotta take what I hate and finally make a move. I think of you and all the shit you don't do.